ដាក់ដល់ហ្នឹងដាក់ដល់ហ្នឹងចាប់ទៀតតាទៀតណែកនឹងណាលើតើនិយាយចឹងទៀតមិនបានទៀតទេអឺចាប់ទៀតណែកទៅយកទៅសោកចម្លៃហ្នឹងបងហូបសាច់ឆ្ងាញ់ឆ្ងាញ់ខ្ញុំអត់យល់គេហូបស្រីស្រែណាឆ្ងល់ណាណែកអាគាត់មកគាត់ខែមកនេះនឹងស្រោនេះលោកគ្នាខ្លាំងបួមាន់សាច់គោខ្ញុំអត់យល់ពីអារម្មណ៍ពួកគាត់មកបួមាន់សាច់គោណាទៀតមន់អូបួមាន់សាច់មន់បួមាន់សាច់គោបួមាន់សាច់គោបួមាន់សាច់គោនេះហ្នឹងយកបួមាន់ចិត្តហ្នឹងដូចចឹងហ្នឹងអត់ដល់ពួកគាត់ហ្នឹងពួកគាត់ហ្នឹងឲ្យថែមមួយទៀតហ៎បាទដាក់ទៀតដាក់តែបើឆ្នាំប៉ុណ្ណាណីអាយ៉ាដាក់ទៀតជិះ